លក់តែក្នុងឆ្មាហ្នឹង លក់ឲ្យផឹកខ្លួនឯងហ្នឹង អីលក់ឲ្យញ៉ាំខ្លួនឯង លក់មកឆ្ងាញ់អត់ ឆ្ងាញ់អត់ ដូចជាខានចេញវីដេអូអូនរង្សីរៀងយូរដែរណាបងប្អូន ហើយវីដេអូដែលបានចេញយូរយូរមួយយូរយូរមួយហ្នឹង គឺមិនបាន voice over ដូចវីដេអូមុនមុនទេ។ អញ្ចឹងថ្ងៃនេះមានវីដេអូមួយរបស់អូនរង្សី ពីសកម្មភាពរបស់អូនរង្សី ដែលអូនរង្សីគាត់ឃ្លានតែ អញ្ចឹងទៅគឺគាត់ឆុងតែ គាត់ឃ្លានគាត់ឆុងខ្លួនឯងញ៉ាំខ្លួនឯងអញ្ចឹងទៅ តែដឹងរសជាតិមិនមកបងប្អូន ដោយសារខ្ញុំអត់បានសាកទេ។ វីដេអូនេះគឺរបស់ម៉ាក់អូនរង្សីគាត់អ្នកថតទេ ហើយខ្ញុំឃើញវីដេអូហ្នឹងរៀងតំណងពេក ខ្ញុំក៏យកវីដេអូហ្នឹងយកមក voice over ចែកជូនបងប្អូនអរគ្នាទស្សនា។ បងប្អូន អឺអូនរង្សីគាត់រៀងពេលខ្លះគាត់រៀងអៀនកាមេរ៉ាបងប្អូន បើសិនជាករណីនៅខាងក្រោយកាមេរ៉ាដែលគាត់អត់ឃើញយើងកាន់ទូរស័ព្ទថតអី សកម្មភាពរបស់គាត់ប្លែកប្លែកច្រើនណាស់ ហើយយើងមើលទៅយើងខ្នាញ់ យើងមានអារម្មណ៍គ្រឺតគាត់ យើងខ្នាញ់គាត់មែនតើ ប៉ុន្តែដល់យើងទាញទូរស័ព្ទ យើងឃើញសកម្មភាពគាត់ធ្វើនឹងតំណង យើងទៅទាញទូរស័ព្ទយកទៅថត គឺគាត់អត់ធ្វើសកម្មភាពនឹងឲ្យយើងឃើញទេ ដោយសារអីគាត់រៀងអៀនកាមេរ៉ាបងប្អូន។ ហើយបើជាមួយខ្ញុំទៀត រត់តែអៀនទៀត បើករណីនៅតែជាមួយម៉ាក់របស់គាត់ គាត់អត់សូវអៀនហ្មងណា គាត់ចេះតែធ្វើនេះធ្វើនោះជាងទៅ នេះដូចបងប្អូនឃើញក្នុងវីដេអូនេះអញ្ចឹង។ នេះបើសិនជាករណីខ្ញុំអ្នកថតបងប្អូន ខ្ញុំអ្នកនៅចិត្តគាត់ ហើយខ្ញុំកាន់កាមេរ៉ាថត គឺគាត់អៀនខ្ញុំហ្មង ប៉ុន្តែម៉ាក់គាត់អញ្ចឹង គាត់អៀនដែរ តែអៀនតិចតួច គាត់នៅតែអាចធ្វើនេះធ្វើនោះបាន តែបើជាមួយខ្ញុំ គាត់អៀន គាត់អត់សូវមានសកម្មភាពអីច្រើនទេបងប្អូន។ អញ្ចឹងហើយបានពេលខ្លះពិបាកចេញវីដេអូរបស់អូនរង្សី ដោយសារគាត់នៅរៀងអៀនកាមេរ៉ាច្រើន គាត់អត់សូវស៊ាំមួយកាមេរ៉ា។ តែបើនិយាយពីសកម្មភាពក្រៅពីកាមេរ៉ាវិញ និយាយថាសម្ដីសម្ដៅនិយាយមកហ្នឹង គឺវាធ្វើឲ្យយើងខ្នាញ់ជាមួយនឹងសម្ដីសម្ដៅរបស់គាត់ ហើយកាយវិការកកិរិយារបស់គាត់ អាហ្នឹងគឺចេញមកកំប្លែងហ្មងបងប្អូន ប៉ុន្តែធ្វើម៉េចបើគាត់រៀងអៀនកាមេរ៉ាអញ្ចឹង ពិបាកថតវីដេអូចែកជូនបងប្អូនទាំងអស់គ្នាទស្សនា។ ពេលខ្លះតន់តែលួចថត លួចប្រកបកាមេរ៉ា លួចកាន់កាមេរ៉ាធ្វើបន្លំបន្លំកុំឲ្យគាត់ដឹង អាហ្នឹងមិនគាត់ចេញសកម្មភាពពិត បើមិនអញ្ចឹងទេ គឺអត់អាចថតសកម្មភាពគាត់បានទេ។ អញ្ចឹងអឺចាំមើលស៊ាំអូននឹងសីឲ្យគាត់ស៊ាំមួយកាមេរ៉ា ហើយព្យាយាមថតវីដេអូឲ្យបានច្រើនចែកជូនបងប្អូនទាំងអស់គ្នាទស្សនា ប៉ុន្តែសង្ឃឹមថាបងប្អូនទាំងអស់គ្នាជួយចុច share ចុចឲ្យបេះដូង ចុចឲ្យមេដៃ ក៏ដូចជាចុច follow page សម្រាប់បងប្អូនដែលអត់ទាន់បាន follow អញ្ចឹងជួយ follow page របស់អូននឹងសីម្នាក់មួយផង ដែលមានឈ្មោះថា D168 like បងប្អូន ហើយនឹង page មួយទៀតរបស់ម៉ាក់អូននឹងសីគាត់អ្នកកាន់ គឺមានឈ្មោះថាម៉ាក់រាំងសីបងប្អូនហ្នឹងហើយ។ អញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងបងប្អូន អរគុណច្រើន ជម្រាបបាទ។